各位大家好 សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺ老师មកបង្រៀនតាក់ទងជាមួយភាសាចិនរបស់យើងតែប្រធានបទរបស់យើងគឺតាក់ទងជាមួយនឹងគ្រឿងទេសតោះអញ្ចឹងកុំឲ្យខាត់ពេលយើងមកសិក្សាជាមួយ老师ទៅតោះ开始តោះពាក្យថា辣椒辣椒យើងប្រែថាម្ទេសណាម្ទេសតោះពាក្យថា香茅香茅យើងប្រែថាស្លឹកគ្រៃស្លឹកគ្រៃតោះពាក្យថា大蒜大蒜យើងប្រែថាខ្ទឹមសខ្ទឹមសតោះបន្ទាប់ទៀតយើងអានថា芫荽芫荽芫荽យើងប្រែថាជីវ៉ាន់ស៊ុយណាជីវ៉ាន់ស៊ុយតោះបន្ទាប់ទៀតយើងអានថា胡椒胡椒យើងប្រែថាម្រេចណាម្រេចតោះបន្ទាប់ទៀតយើងអានថា青柠檬青柠檬青柠檬យើងប្រែថាក្រូចក្រូចឆ្មាក្រូចក្រូចឆ្មា次芫荽次芫荽យើងប្រែថាជីរណាលជីរណាលតោះពីបន្ទាប់នេះយើងអានថា小葱小葱យើងប្រែថាស្លឹកខ្ទឹមស្លឹកខ្ទឹមតោះបន្ទាប់នេះយើងអានថា南姜南姜យើងប្រែថារំដេងរំដេងតោះពីបន្ទាប់នេះយើងអានថាអោឈុនជាងអោឈុនជាងមានន័យថាខ្ជាយខ្ជាយតោះពីបន្ទាប់ទៀតយើងអានថា黄姜黄姜យើងប្រែថារមៀតណាររមៀតតោះពីបន្ទាប់ទៀតយើងអានថា糖糖យើងប្រែថាស្ករណាស្ករតោះបន្ទាប់ទៀតយើងអានថា味精味精យើងប្រែថាប៊ីចេងប៊ីចេងតោះពាក្យបន្ទាប់ទៀតយើងអានថា鸡精鸡精យើងប្រែថាអឺម្សៅស៊ុបម្សៅស៊ុបតោះពាក្យបន្ទាប់ទៀតយើងអានថា鹽鹽鹽នេះយើងប្រែថាអំបិលអំបិលតោះពាក្យបន្ទាប់ទៀតយើងអានថា油油យើងប្រែថាប្រេងឬក៏ខ្លាញ់ណាប្រេងឬក៏ខ្លាញ់តោះពាក្យបន្ទាប់ទៀតយើងអានថា醬油醬油យើងប្រែថាទឹកស៊ីអ៊ីវទឹកស៊ីអ៊ីវតោះបន្ទាប់ទៀតយើងអានថា蠔油蠔油យើងប្រែថាអឺទឹកប្រេងខ្យងទឹកប្រេងខ្យងតោះបន្ទាប់ទៀតយើងអានថា魚露魚露ចឹង魚露នេះយើងប្រែថាទឹកត្រីទឹកត្រីតោះបន្ទាប់ទៀតយើងអានថាឈុឈុឈុនេះយើងប្រែថាទឹកខ្មេះទឹកខ្មេះតោះ酸椒酸椒យើងប្រែថាអំពិលអំពិល។